បាទជំរាបសួរសម្រាប់គ្រឿងនេះក៏ប្រភេទកបោនដែរហើយ brand នេះថ្មីខ្ញុំអត់ដែលជួបដែរអឺគាត់ទៅសេអក្សរ H A R P ណាឬក៏អានថា Harap ក៏បានដែរបាទហើយជាតួកបោនសុទ្ធតែម្ដងចំពោះកកបោនមកជាមួយនឹងគ្រឿង Tiagra សុទ្ធរបស់គាត់តែម្ដងទាំងដៃផ្ទះទាំងខ្នងមុខក្រោយទាំងដេរីដៃចុចតគៀបក៏គាត់ប្រើ Tiagra 9លេខដែរបាទអញ្ចឹងមុខវា2ក្រោយ9បាទហើយកង់នេះដោយសារយើងតម្លាក់មកវានៅស្អាតហើយអឺគ្រឿងវា9លេខដែរអញ្ចឹងតម្លៃវាក៏ធូរហើយក៏សមរម្យទៅនឹងគុណភាពហើយនឹង spec ដែលវាមាននៅខ្លួនដែរណាបាទហើយខ្នងវាគឺកម្មខ្នងអីគឺ Tiagra ទាំងអស់បាទដៃ component របស់គាត់គឺ WHRP នឹងបាទហើយកបោនគាត់គាត់កបោនសុទ្ធតែម្ដងគាត់គាត់ឡាយសាច់កបោននៅកណ្ដាលកណ្ដាលអាកន្លែងគៀនគៀនជាប់បកគោកែបជាប់អីគាត់ដាក់ខ្មៅវិញណា Tiagra នៅថ្មីលងស្អាតតែម្ដងបាទប្រភេទជង្គង់ឲ្យគាត់ហ្នឹងប្រើជង្គង់គៀបទៀតបាទនេះ H ARP ហ្នឹងហើយទាំងមុខទាំងក្រោយបាទ Deria គាត់ក៏ Tiagra ដែរហើយកង់នេះស្រាលហើយរត់ល្អមែនទែនសម្រាប់គ្រឿងវានៅសំណុំដើមរបស់គេទាំងអស់ចឹងបងមិនចូលចិត្តតែប្រភេទជាសំណុំដើមអាចអញ្ជើញមើលកង់មួយនេះដែលជាប្រភេទកង់ទៅជុះជប៉ុន brand Harap ឬក៏ HARP ដែលខ្ញុំមិនដែលជួបដែរពីមុនមកបាទហើយយើងអាច check ថែមទៅលើ website ឬក៏ AI ក៏បានដែរដើម្បីឲ្យដឹងថាតើកង់ហ្នឹងវា spec បែបម៉េចដែរឬក៏វាផលិតនៅប្រទេសណាដែរបាទអរគុណជំរាបលាជូនពរសុខភាពល្អ។